ញ៉ាំប្រការណាសូមនមស្ការថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធមួយអន្លើដោយព្រះធម៌ព្រមទាំងព្រះសង្ឃដោយសេចក្តីគោរពសពកាលសូមនមស្ការថ្វាយបង្គំប្រការណាព្រះគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់ផងដែរសូមគោរពជំរាបសួរពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែតាមដានស្ដាប់នៅក្នុងនេតិនេះខ្ញុំប្រការណាខ្ញុំបាទលាវសុមនោសូមអាននៅសៀវភៅឧបមាភាសិត49ដែលរៀបរៀងដោយអគ្គបណ្ឌិតបុត្រសវង្សដោយតទៅពាក្យប្រារព្ធព្រះបរមសាស្តាមានចរិតបរិសុទ្ធទ្រង់បានដល់នៅត្រើយនៃពុទ្ធចរិយាហើយទ្រង់ឆ្លាតក្នុងចរិយាទាំងពួងព្រះអង្គជាអាចារ្យនៃលោកដ៏យ៉ាងខ្ពង់ខ្ពស់ទ្រង់បានសម្រេចនៅសេចក្តីអស្ចារ្យទាំងអស់ព្រះអង្គទ្រង់ជាអច្ឆរិយមនុស្សនិងជាបុគ្គលឯកក្នុងលោកព្រះអង្គបានប្រកាសនៅអានុភាពនៃពុព្វចរិយារបស់ព្រះអង្គព្រះបរមសាស្តាដែលជាទីពឹងនៃលោកទ្រង់សម្ដែងនៅឧបមាភាសិតផ្សេងខ្ញុំប្រការណាបានប្រមូលស្រង់យកតាមសមគួរមកធ្វើឲ្យបានជាចំនួន49ទំព័រជាបាលីនិង49ទំព័រជាសម្រាយសម្រាប់ជាធម្មទានក្នុងថ្ងៃខួបកំណើតចូលដល់អាយុ49ឆ្នាំនៃខ្ញុំព្រះករុណាសូមសត្វទាំងឡាយទាំងពួងចូលមកបដិបត្តិក្នុងសិលជាដើមដែលបានសម្រេចនៅសេចក្តីបរិសុទ្ធហើយសូមបានក្រេបនៅវិមុតរស់ចុះសូមសាសនានៃព្រះសម្មាសម្ពុទ្ធប្រដស្ថាននៅក្នុងលោករហូតអស់កាលជាអង្វែងសូមសព្វសត្វមាននៅសេចក្តីគោរពក្នុងព្រះសាសនានៃព្រះសម្មាសម្ពុទ្ធអស់កាលជានិច្ចផងចុះគុំឈើក្នុងព្រៃមានត្រួយលូតលាស់ក្នុងខាងដើមនៃគមហរដូវគឺខែក្តៅយ៉ាងណាមិញព្រះពុទ្ធទ្រង់បានសម្ដែងហើយនៅធម៌ដ៏ប្រសើរជាធម៌អាចញ៉ាំងសត្វទាំងឡាយឲ្យដល់នៅព្រះនិព្វានដើម្បីប្រយោជន៍ដ៏ឧត្តមដូចជាគុំឈើក្នុងព្រៃដូច្នោះឯងរតនៈគឺព្រះពុទ្ធនេះឯងជារតនៈដ៏ឧត្តមអេតេនសច្ចវៃចេនៈសវតិហោនតោដោយពាក្យសច្ចៈនេះសូមសួស្តីកើតមានអស់ខ្មែរទាំងអស់គ្នាដោយបំណងល្អដល់ក្រៃលែងបុត្រសវង្សថ្ងៃ15កើតខែផល្គុនពុទ្ធសករាជ2551សុតនបិដកេទីខនិកាយសៈមហាវគោ1មហាបរិនិព្វានសុតតាំងបិដក16ទំព័រ256វិហរិបិជយេវុធាយេពាលាយេចបនិតាអធាជេវតលធាចៈសពេមច្ចុបរាយណាយថាបិគុំភការសៈកតាំងមតិកភាជនាងខតកញ្ចមហន្តញ្ចយញ្ចបកាំងយញ្ចអាមកੰសព្យ៉ាងភេតបរិយន្តាំងអេវੰមច្ចាអ្នកជីវិតាំងសុតន្តបិដកទីខនិកាយមហាវៈ1មហាបរិនិព្វានសូត្របិដកលេខ16ទំព័រ256ពួកជនណាទោះបីក្មេងក្តីចាស់ក្តីពេលក្តីបណ្ឌិតក្តីអ្នកមានក្តីអ្នកក្រក្តីជនទាំងអស់នោះតែងមានសេចក្តីស្រាប់នៅខាងមុខភាជដីដែលស្មូនឆ្នាំងធ្វើឲ្យទោះបីតូចក្តីធំក្តីឆ្អិនក្តីឆៅក្តីភាជទាំងអស់នោះមានកិរិយាបីធ្លាយទីបំផុតយ៉ាងណាមិញជីវិតរបស់សត្វទាំងឡាយក៏យ៉ាងនោះដែរសុតន្តបិដកេមជ្ឈិមនិកាយសៈមជ្ឈិមបណាសកាំង2អង្គុលិមាលសុតតាំងបិដក24ទំព័រ434យោចពពេបមជ្ជធ្វាបច្ចាសោណបមជ្ជតេសោមង្លោកាំងពភាសេតិអភិមុតតោវៈចន្តិមេយេសបាបង្កតាំងកម្មੰកុសលេនៈបិថយតេសោមង្លោកាំងពភាសេតិអភិមុតតោវៈចន្តិមេយោហវេតហរោភិក្ខុមុញ្ចតិពុទ្ធសាសនេសោមង្លោកាំងពភាសេតិអភិមុតតោវៈចន្តិមេសុតន្តបិដកមជ្ឈមនិកាយមជ្ឈមបណាសកៈ2
អង្គុលីមេលសោតបៃដកលេខ24ទំព័រ434បុគ្គលណាធ្វេសប្រហែសក្នុងការមុនដល់ការជាខាងក្រោយមកបុគ្គលនោះមិនធ្វេសប្រហែសវិញអ្នកនោះឯងឈ្មោះថាញ៉ាំងលោកនេះឲ្យភ្លឺច្បាស់ដោយព្រះច័ន្ទផុតស្រឡះចាក់ពពកបាបកម្មដែលបុគ្គលណាធ្វើហើយតែបុគ្គលនោះត្រឡប់ជាបិទនៅបាបកម្មនោះបានដោយសារកុសលអ្នកនោះឯងឈ្មោះថាញ៉ាំងលោកនេះឲ្យភ្លឺច្បាស់ដោយព្រះច័ន្ទផុតស្រឡះចាក់ពពកភិក្ខុណានៅកំឡោះបានប្រកបព្យាយាមក្នុងព្រះពុទ្ធសាសនាភិក្ខុនោះឯងឈ្មោះថាញ៉ាំងលោកនេះឲ្យភ្លឺច្បាស់ដោយព្រះច័ន្ទផុតស្រឡះចាក់ពពកសុតន្តបិដកេមជ្ឈមនិកាយសៈមជ្ឈមបណ្ណាសកាំង3វាសិទ្ធសតតាំង3:25ទំព័រ215 223វេរិបោខរៈបតេវៈអារកេរិវៈសាសបោយោនិលបតិកាមេសុកតហੰព្រុហិព្រាមណੰកាមុណាវត្តតិលោកោកាមុណាវត្តតិបជាកម្មនិពន្ធនេសត្តារថាសានៃវយាយតោសុតន្តបិដកមជ្ឈមនិកាយមជ្ឈមបណ្ណាសកៈ3វាសិទ្ធសោត3:25ទំព័រ215 222បុគ្គលណាមិនជាប់ក្នុងកាមទាំងឡាយដោយទឹកមិនជាប់លើស្លឹកឈូកឬដោយក្របស្ពៃមិនជាប់លើចុងនៃដែកស្រួចឬដោយក្របស្ពៃមិនជាប់លើចុងនៃដែកស្រួចតថាគតហៅបុគ្គលនោះថាជាព្រាហ្មណ៍លោកតែងប្រព្រឹត្តទៅតាមកម្មប្រជាជនតែងប្រព្រឹត្តទៅតាមកម្មសត្វទាំងឡាយជាប់នៅក្នុងកម្មទើបប្រព្រឹត្តទៅបានដោយរទេះដែលមានផ្លូវទើបបរទៅបានដូច្នោះឯងលេខយោងពាក្យថាលោកកោបជាសត្តាទាំង3ពាក្យនេះផ្សេងគ្នាតែព្យាញ្ជនៈក្នុងបទទី1បដិសេធមហាព្រហ្មជាអ្នកសាងលោកបទទី2សម្ដែងអំពីអំណាចកម្មទាំងអតីតកម្មទាំងបច្ចុប្បន្នកម្មបទទី3ចំណងកម្មបទទី4ឧបមាអត្ថកថាទុតន្តបិដកេសញ្ញតនិកាយសៈសកេធវកោ4មច្ឆរាសតតាំង3:29ទំព័រ83ឧជកោនាមសោមកោអភិយានាមសាតិសារថោអកុច្ចេណោនាមៈធម្មចក្កេហិសញ្យុតោហិរិតស្សៈអបាលំពោសតស្សៈបរិវារណੰធម្មាហੰសារថੰព្រូមិសមាទិដ្ឋិពុរេរិជាងយស្សៈឯកតិសង្យាណੰអដ្ឋយាពុរិសសវាសវេឯកេនយានេនៈនិព្វានសេវសន្តិកេសតន្តបិដកសង្យុតនិកាយសកេធវៈ4អច្ឆរាសូតបិដកលេខ29ទំព័រ83ផ្លូវនោះឈ្មោះថាផ្លូវត្រង់ទិសនោះឈ្មោះថាទិសមិនមានភ័យរត់ឈ្មោះថារត់មិនលឺសូរប្រកបដោយកង់គឺសេចក្តីព្យាយាមការខ្មាស់បាតជាត្រពងរទេះសម្រាប់ទប់អ្នកជិះកុំឲ្យធ្លាក់សតិជាក្រោះសម្រាប់រារាំងសគឺកិលេសតថាគតពោលថាធัวគឺលោកតរៈមគ្គជាសារថីមានសមាទិដ្ឋិស្ទុះទៅមុនជនណាទោះស្រីឬប្រុសមានយានបែបនោះហើយជននោះឯងនឹងដល់នៅទីចិត្តនៃព្រះនិព្វានដោយយាននោះឯងពុំខានឡើយទតន្តបិដកេសញ្យុតនិកាយសៈសកេធវកោ5:29ទំព័រ272យថាពិមេខោថនិយ៉ាងវិញ្ជុមេលីតតកកុថណੰនិន្នញ្ចពុរេតេអភិវសੰវសុទ្ធរាំងតថេវសទ្ធោសុតវាអភិសង្កច្ចៈភោជនੰវនបកេតបយតេអនបានេនបនិតោអនុមោទមេណោបកិរេតេតេថតេថាតិភាសតេតញ្ញហេសៈតច្ចិតាំងហោតេទេវសេវៈបវសតោស
สาปัญญธีเรียวิปลาเตียตารังอภิวัสไตเตสตันตะใบดอกสัญญตนิกายสเกทเวะปรำอิสัทโสตใบดอกเลขมาภัยประบวนตุมปัวปี170 ปีมหาเมกระหำระเบียบในเพลงบรรทุลเมียนกมปูรับร้อยเพลียงบังเอาจอกเลือแผ่นใดยังตีตัวหนึ่งตีเตียบอ่อยเป็นบานอย่างนาเหม็นบุกเชียบันดัดเมียนสเทียสดับโทบานเจดังหายตะไตในโพจุนอ่อยดอลปุวรรณปกะบานเฉดดอยใบหนึ่งตึกก็ยังลงได้บุกเมียนเจตรีอ่อยใจตรับเอาจิตเตียนหายโปถาเนตแตงลายโจลอ่อยเตียนเนตแตงลายโจลอ่อยเตียนโดยชนายเองเปียนุบุกโนบานบัญจิงอ่อยลอนลือหายโดยโกลอนเปรตเพลียงเทียตะกึกบนดอทมตะเลนุนึงบังเอาจอกเลือบุกเนออ่อยโดยมหาเมฆได้บังเอาเพลียงมอกเลือแผ่นใดได้โสตันตะเปดเกสัญญตนิกายสะสเกทเวโกประมวยเซลาสตังใบดอก30ตุมโปดอกประมวลเนยีเตียงปะกะตังตำเปียงเนยีเตียงปะกะตังอะแข็งเฮตงปะดิจะอัมพูตังเฮโตแพงเกนิริจเตยะทาเปอัญญตรังปิเจียงเขเตวตังวิรูหเตปะทวัยระสัญจักอาเกียเมะเสเนหัญจะตะตูเพยังเอวังคันเทจะเทตุยาวชะจะอายตนาอิเมเฮตังปะดิจะสัมภูตาเฮโตเพียงเกนิริจเรเตสตันตะใบดะสัญญตนิกายสเกทเวะประมวยเซลาโสดใบดะเลข30ตุมโปดอกประมวลปุ่มคืออัตเพียบนี่อัตเมียนเนนาตะไตเตอาเคียคืออัตเพียบได้จิตตีตังในสิกใดตกนี้อัตเมียนเนนาทเวเตกาดลางบานเพราะอาศัยหายรลดตะวิงเพราะใบทรีในหายโดยจิปูเอนามุยได้เกิดซาปรขนองสไลรเมงดอกลางบานปรอาศัยในธรรมเจตปียางคือรสในแผ่นใดมุยจัวในปุยนุมุยอย่างนาเหม็นโพติงในเกิดแผ่นเทศนังอายตนะประมุยกัดลางบานปรอาศัยแฮดรลดตะวิงปรกาใบทะเลในแฮดอย่างนูเองโสตันตะเปดเกสัญญตนิกายสะสเกทเวโกปรัมปีเวเจเรสตังใบดอก30ตุมโป20 ปีกังนุสัตเตาเตไปเจเตเมรตเพกตังนุเกสัตสังคาอรปุญโจยังเนยิเทะสัตโตปะลาปเตยะทาให้อังกสัมพีเรเฮาเตสัตโตระเทาอิเตเอวังคันเทสุสัตเตโสเฮาเตสัตเตาเตสามเตตกขเมเวะให้สัมโพเตตกขังตัทะเตเวเตจาเนยตระตกขาสัมโพเตเนยตระตกขานิริจเตเตสตันตะใบดอกสัญญตนิกายสเกทเวะปรามปีเวจิเรโสดใบดอกเลข30ตุมโป20 ปีมณีมีตัดเทระบานเนโยธาสัตว์แมนหรือนิเจกุมโนในสังคาสเตเนรกสัตว์มันเคยลายโดยทราบแต่หางทารอดโดยชนะกาดลางบานโปรบริโบโดยอ่องเมียนกองตูปลายเจ็ดดามอย่างนาเหม็นการเบิกคันเมียนให้กาสนมัตถาสัตว์โดยชนะก็เมียนอย่างนูเองตามเปิดเมียนแต่ตกเตได้กาดล่างเมียนแต่ตกเตได้ตังหนือหนึ่งเมียนแต่ตกเตได้แปรโปรเตอร์กลายปีตกมันเมียนเอาไว้กาดกลายปีตกมันเมียนเอาไว้รลดลายสตันตะเปดเกสัญญตนิกายสะเนเตียนทเวโกปรำใบสตาปารัตสตังใบดอก30 ปีตุมโป39สังสเกเวเนเทาเจียเตาอสังสเกในชัยจเตปารัตังเตโรเมโรยหะยะทาไซเตเมหันเวเอวังกุไซตะเมียเกมเมสาธุจีวีปิไซตเตตัสมาตังปริวิเจยะกุไซตังให้นวิยังปริวัตเตให้อะไรเยให้ปะเหตัดเตให้เชียยิภินิจังอารัตวิริเยให้ปันดิเตให้สหาวเสเตสตันตะใบดอกสัญญตนิกายในเตียนทเวะปรำใบสัตตาปารัตโสต
បីដកលេខ32ទំព័រ39ព្រៃគឺគេលេះដាច់ទៅប្រការមិនជ្រលោកច្រឡំបុគ្គលតោងឈើតូចមុខជាលិចចុះក្នុងអន្លង់ធំយ៉ាងណាមិញបុគ្គលទោះបីចិញ្ចឹមជីវិតដោយស្រួលតែអាស្រ័យនឹងជន់ជ្រជ្រអូរមែងលិចចុះទៅយ៉ាងនោះឯងព្រោះហេតុដូច្នោះបុគ្គលក៏បីវាស្រឡះចាក់បុគ្គលជ្រជ្រអូជាអ្នកមានសេចក្តីព្យាយាមថោកទាបនោះចេញក៏បីនៅជាមួយនឹងជនជាបណ្ឌិតជាអ្នកស្ងប់ស្ងាត់ជាអ្នកប្រសើរជាអ្នកមានចិត្តបញ្ជូនទៅកាន់ព្រះនិព្វានជាអ្នកមានឈាននិងជាអ្នកប្រពនៅសេចក្តីព្យាយាមជានិច្ចសុតន្តបិដកេសង្យុតនិកាយសៈខន្ធវីរវកោ9ភេណៈបណ្ឌិសុតតាំងបិដក33ទំព័រ325 326ភេណៈបណ្ដោបមាំងរូបាំងវេទនាពុផលោបមាមរេជិកោបមាសញ្ញាសង្ខារាកតលូបមាមេយុបមាញ់ជាវិញ្ញាណังទេសតាតិច្ចពន្ធុនេយថានិច្ឆាយតេយោនិសោឧបបៈរខតេរតកាំងបច្ចកាំងហោតេយោណាំងបស្សៈតិយោនិសោអេតាទិសាយ៉ាងសត្តាណោមាយាយ៉ាងពាលលាបិណីវេថកោអេកោអរក្ខាតោសារោអេថៈអ្នកវិជ្ជតេសតន្តបិដកសង្យុតនិកាយខន្ធវេរវៈ9ភេណៈបណ្ឌិសោតបិដក33ទំព័រ325 326ព្រះពុទ្ធមានថៅពងដូចជាព្រះអាទិត្យសម្ដែងហើយថារូបដូចជាដុំនៃពពុះទឹកវេទនាដូចជាក្រពេញទឹកសញ្ញាដូចជាថ្ងៃបណ្ដាកូនសង្ខារទាំងឡាយដូចជាដើមចេកវិញ្ញាណដូចជាកាលមិយាបុគ្គលក្រឡេកមើលដោយប្រការណារមែងពិចារណាដោយឧបាយដោយប្រការនោះបុគ្គលណាឃើញនៅខណ្ឌបញ្ចកៈនោះដោយឧបាយខណ្ឌបញ្ចកៈនោះជារបស់សសុនទទេតែងប្រកាសដល់បុគ្គលនោះធัวជាដំណរនេះប្រកាសដូចឆ្នោឯងកិច្ចការនេះជាគ្រឿងប្រឡោមនៅជួនពេលខណ្ឌនេះអ្នកប្រាជ្ញពោលហើយថាជាបច្ចឃាតមួយឯក្លឹមរមែងមិនមានក្នុងខណ្ឌនេះឡើយសុតន្តបិដកេអង្គុត្រនិកាយសតិកនិបាតោ10ទុតិយ៉ាងជាអ្នកសុតតាំងបិដក41ទំព័រ135 136អតិតាស្មੰអកេរស្មੰយ៉ាងនិហារតិភិជនាងតាំងតសហោតិអថាយៈណោចយ៉ាងតដ្ឋដេយហតិអេវមេតតកោលោកោជារាយៈមរណេនចៈនិហរេថេវបាតេនៈតណាំងហោតិសុនិហតាំងយោធកាយេនៈសញ្ញមោវាចាយៈឧតិចេតសាតាំងតស្សៈពេតស្សៈសុខាយហោតិយ៉ាងជីវមេណោបករោតិបញ្ញន្តិសតន្តបិដកអង្គត្រនិកាយតិកនិបាត10ជាអ្នកសោតទី2បិដកលេខ41ទំព័រ135 136កាលបើផ្ទះត្រូវភ្លើងឆេះជន់ម្ចាស់ផ្ទះបានជញ្ជូនភាជណាចេញមុនអំពីផ្ទះឬត្រាប់ណាក្នុងផ្ទះនោះដែលគេជញ្ជូនចេញហើយភ្លើងមិនឆេះបានត្រាប់នោះរមែងបានជាប្រយោជន៍របស់គេយ៉ាងណាសត្វលោកដែលត្រូវភ្លើងគឺជារានិងមរណៈឆាតឆេះគួរប្រញាប់បញ្ជូនត្រាប់ចេញឲ្យផុតអំពីផ្ទះគឺរាងកាយដោយការឲ្យទានប្រថាទានដែលគេឲ្យហើយឈ្មោះថាបានជញ្ជូនដោយល្អក៏យ៉ាងនោះដែរការសង្រួមដោយកាយវាចានិងចិត្តណាពីឥឡូវនេះទៅបុណ្យដែលកើតអំពីការសង្រួមនោះរមែងបង្កើតសុខឲ្យដល់បុគ្គលដែលទៅកាន់បរលោកហើយនោះហេតុនោះការបើបុគ្គលរស់នៅគួរតែធ្វើបុណ្យសតន្តបិដកេអង្គត្រនិកាយសៈចតុកនិបាតោ11បឋមੰបញ្ញាភិសត្តសុតតាំងបិដក42ទំព័រ136មហោទថឹងអបរិមិតាំងមហាសរੰពហុភេរវាំងរតនកេណាអ្នកមាលយ៉ាងនិច្ចោយថាមជ្ជកេនសង្ឃសេវិតាពុទ្ធោសវន្តិ
ឧបយន្តិសាការังអេវងអ្នករាំងអនបានវត្តទាំងសយានិសច្ចចិត្តរណសៈទាយកាំងបញ្ញសធារាឧបយន្តិបណ្ឌិតាំងនជោយថាវិរិវៈហាវៈសាការន្តិសតន្ត3ដកអង្គត្រនិកាយចតុកនិបាត11បញ្ញាភិសន្តិសោតទី1 3ដក42ទំព័រ136ទន្លេទាំងឡាយដ៏ច្រើនជាទីនៅអាស្រ័យនៃពួកត្រីរមែងហូរចុះទៅកាន់សាគរជាអន្លង់ទឹកធំដែលបុគ្គលប្រមាណមិនបានជាស្រះធំប្រកបដោយអារម្មណ៍គួរឲ្យស្ញប់ស្ញែងដល់ក្រៃលែងជាទីកើតនៃរតនវត្ថុទាំងឡាយយ៉ាងណាមិញធានៃបុណ្យរមែងប្រព្រឹត្តហូរទៅកាន់ជនដែលជាបណ្ឌិតអ្នកឲ្យនៅបាយទឹកសម្ពត់ទីដេកទីអង្គុយនិងគ្រឿងកម្រាលដូចជាស្ទឹងទន្លេទាំងឡាយដែលហូរទៅកាន់សាគរយ៉ាងនោះឯងសតន្តបិដកេអង្គត្រនិកាយសៈបញ្ចកនិបាតោ12សុមនៈសុតតាំង3ដក44ទំព័រ67យថាបិចន្ទោវិមឡោកិច្ឆាំងអាកាសធាតុយាសពេតារកណេលោកេអាភិយៈអតិរោចតេតថេវៈសីលសម្បណ្ណោសទ្ធោពុរិសពុគឡោសពេមច្ឆរិណោលោកេចាកេនៈអតិរោចតេកណ្ដតសតាំង3ដក29ទំព័រ80អនតោពលតោហោតេវត្ថតោហោតិវណ្ណតោយានតោសុខតោហោតេទីបតោហោតិចក្ខុតោសោចៈសពតតោហោតេយោតតិតេឧបស្សយ៉ាងអមតន្តតោចសោហោតេយោធម្មៈមនុសាសតិតេទតន្ត3ដកអង្គត្រនិកាយបញ្ចកនិបាត12សុមនៈសោត3ដកលេខ44ទំព័រ67ព្រះច័ន្ទមិនមានមន្ទិលកាយចរទៅតាមអាកាសរមែងរឿងលើសជាងពួកផ្កាយទាំងអស់នៅក្នុងអាកាសដោយពន្លឺយ៉ាងណាមិញបុគ្គលជាសត្វបរោះដែលជាអ្នកមាននៅសទ្ធាបរិបូរដោយសិលរមែងរឿងជាងពួកបុគ្គលកំណាញ់ទាំងអស់ក្នុងលោកដោយចក្ខៈក៏យ៉ាងនោះដែរកន្តនសោត3ដកលេខ29ទំព័រ80បុគ្គលឲ្យបាយឈ្មោះថាឲ្យកម្លាំងឲ្យសម្ពុតឈ្មោះថាឲ្យពោសម្បល់ឲ្យយានជំនិះឈ្មោះថាឲ្យសេចក្តីសុខឲ្យប្រទីបឈ្មោះថាឲ្យចក្ខុបុគ្គលណាឲ្យទីនៅអាស្រ័យបុគ្គលនោះឈ្មោះថាឲ្យវត្ថុគ្រប់យ៉ាងបុគ្គលណាព្រានប្រដៅធัวបុគ្គលនោះឈ្មោះថាឲ្យព្រះនិព្វានសុតន្តបិដកេអង្គត្រនិកាយសៈបញ្ចកនិបាតោ13សទ្ធានិសង្សសតាំង3ដក44ទំព័រ84សាខាបដ្ឋផលោពេតោខន្តិមាវៈមហាទុមោមូលវាផលសម្បណ្ណោបតថាហោតិបខេណੰមនោរមេអាយតនេសេវន្តិណੰវិហង្កមេឆាយ៉ាងឆាយតិកាយន្តិផលដ្ឋាផលភោជិណោតថេវៈសីលសម្បណ្ណੰសត្ធាំងពុរិសៈពុកលាំងនិវេតវតੰអដ្ឋធាំងសុរតੰសខិលੰមុទុងសតន្ត3ដកអង្គត្រនិកាយបញ្ចកនិបាត13សទ្ធានិសង្សសោត3ដកលេខ44ទំព័រ84ដើមឈើធំបរិបូរដោយមេឃស្លឹកផ្លែមានដើមនិងឫសមាំតំនិងផ្លែបន្តជានិច្ចរមែងជាទីពឹងពំនាក់របស់សត្វបក្សីទាំងឡាយពួកសត្វតែងអាស្រ័យនឹងដើមឈើនោះដែលនៅក្នុងព្រៃរំលងជាទីរីករាយនៃចិត្តពួកសត្វដែលត្រូវការម្លប់ក៏ជ្រកម្លប់ពួកសត្វដែលត្រូវការផ្លែក៏បរិភោគផ្លែយ៉ាងណាមិញបុគ្គលជាសត្វបរោះដែលជាអ្នកមាននៅសទ្ធាបរិបូរដោយសិលប្រព្រឹត្តអោនលំទោនមិនរឹងរូសស្លូតត្រង់គន់ភ្លន់ក៏ប្រកបដូចជាដើមឈើរមែងជាទីរាប់អាននៃពពួកជនដូច្នោះដែរសតន្តបិដកេអង្គត្រនិកាយសៈបញ្ចកនិបាតោ14សាលសតតាំង3ដក44ទំព័រ87យថាហេបបតោសេឡោអរញ្ញស្មੰប្រហាវនេតាំងរុក្ខាឧបនិស
สายะวัฏทันเตเตเวนาปเตตะเทเวะไสลสามปานังสัพพยังโกละปตังอิเทะอุปนิสายะวัฏทันเตปตติเรจะปวนเทเวอมัจจาเนติสังเคจะเยจัสสะอนุจีวินาวพยัสสะไสละเวะตาวไสลังจะแกงโสจะเรตานิจะปัสสะเมเนนุกปันเตเยเพวันเตวิจักขณาตตันตไปดาอังกตระนิกายปัญจิกะนิบาตดับบุญซาลโสดใบดาเลขสายสบุญตุมปัว8 ปีดามเชื่อเต็งลายอาศัยหนึ่งพนมทมอขนองดองปริถมระเมงจำรันลางเจดามเชื่อทมโปรอาศัยพนมนุพองโปรอาศัยพนมทมอนุพองอย่างนาเหมิงโกนประปนเต็งลายภายปงเต็งลายอามาเต็งลายปุญญเต็งลายนึ่งปุจจุนในจิงจำชีวิตโดยสาบุคคลนุเราเมงจำรานลางโปรอาศัยนึ่งกลบดเนมินสถีบริโภคโดยสารขนองโลกนี้ปุจจุนมินโกนึ่งประปนเจดามนุเคยสารพองจะแกะพองนึ่งสจรเต็งลายพองระบบกลบดเนมินสารนุหายเราเมงถือตามก็อย่างนุได้สุตันตเปดเกขตกายสะขตกะปาเทาดับปรามรัตนสตังใบดอก50 ปีตุมโปปรำใบดอกเยะทันตะไคลาวปะทวงสิตาวสิยาจะตบพิเวียเตพิอาสามประกรรมปิยอตะโทปมังสัปปริสังเวเตียมิโยอารยสัจจานิอวัยเจปัสเตเวนาปกงเพยธาพสตะเกกมหาเนเมเสปัทมัสมังกมเหตะโทปมังธรรมวารังอติสยินเปียนเกียมังปะเรมังหิตายะสตันตใบดะขตกะนิกายขตกะปาทะดับปรามรัตนโสดใบดะ50 ปีตุมโปปรำใบตุมโปดับสสโกได้เกบอบจอบหนึ่งแผ่นใดเชี่ยระบ้ามันกำรักหยอบยัวได้จอบจุได้บอบมอกอมปีตือเตียงบุญอย่างนาเหม็นเนตนาปิจารณาเคยในอริยสัจจะเตียงหลายแต่ถ้ากดทางเนตโนทางจิตซับบรอมันหยอบยัวโดยโลกโทเตียงหลายโดยเชี่ยสสโกโดยชนองเองกุมเชอขนองเปรย์เมียนตรุยลุดล้อขนองขังดำในกรรมหาดคือไข่กระดาอย่างนาเหม็นเปรปวดตรงบานตราสมแดงหายในโทดอกประสาเจียโทอัญญังสัตเตียงหลายไอ้ดาวในเป็นเปียนดำใบประหยัดดอกดำโดยจิกุมเชอขนองเปรย์โดยชนองเองสตันตเปดเกขตกะนิกายสะขตกะปาเทาดับประมวยติรอกปุดกันแดงใบดอก50 ปีตุมปัวดับบุญอุณเตโอตกังวัดทังยะทานันนังปวัตเตเอวเมเวอิตาวตันนังเปตานังอุปกัปเตยะทาวีริวหาปราปะเรโปเรนติสากเรียงเอวเมเวอิตาวตันนังเปตานังอุปกัปเตอาเตียสิเมอากาสิเมเนียเตมตาสขาจะเมเปตานังแจกนังเตเจีปเปกตะมโนสรังสุตันตใบดาขตกะนิกายขตกะปาทะดับประมวยตรอกดกันใบดาเลข50 ปีตุมโปดับบุญตักเพลียงเพลเจ้าเลตีตัวระเมงโฮตกันตีเตียบโดยมัดเด็กเหม็นเตียนได้บุกโกลอ้อยหายอมปีโลกนี้ระเมงสำไรพอดับไปแต่งลายโดยชนเอาเองพลังเต็กเมียนทะเลนังสตึงเจดามดอกปิงระเมงยังซาโกไอปิงเปรียบโดยมัดเด็กเหม็นเตียนได้บุกโกลอ้อยหายอมปีโลกนี้ระเมงสำไรพอดับไปแต่งลายโดยชนเอาได้บุกโกลการระลึกเคยในอุปการะกุลแต่โลกทั่วตกดอกล้วนขนมการมวลถาเนนี้บานเอาระบอนิดดอลอังจนแต่งลายนกจีนิดมัดเชียสำลังระบายเด็กชายหายกูอ้อยในเตะขนาเตียนจมปูแปรแต่งลายตัวตันตะปิดเกขตกายสะทอมเมปตาถกถาดับปรำปีเยมกะเวโกใบดะ50 ปีตุมปู20 ปีสุเพียนุปัสสังวิหารันตังอันตริเยโสอาสังอุตังโพเจนามให้อมตัญญูโกไซตังให้นวิริยังตังเวปัสหะไตเมโรเวียตารกขังเวตุปเลียงอสุเพียนุปัสสังวิหารันตังอันตริเยโสโสสังอุตังโพเจนามให้จมัตตัญญู
สัพเพงอารัตวิริยังตังเวนปัสหตัยเมโรเวตาเสสังเวปปตังสุตตันตใบดะคตกะนิกายธรรมบัตเกธาดับปรมปีเยมกะเวะใบดะเล็ก50 ปีตุมโป20 ปีบุคคลได้ตามเคยในอารมณ์ทาละอมันสงรมขนมอันตรีទាំងឡាយมันดังประมาณขนมพยจนเชื่อเจอโอมีนพจีเยี่ยมทูถอยกิเลสเมรเมกรบสังกัดบุคคลนุโดยเจียกชาได้กรบสังกัดดามเชอตุปวลโดยชนเอาเองบุคคลได้ตามเคยในอารมณ์ทามันละอทรงรวมโดยประเปยขนมอันตรีទាំងឡាយดังประมาณขนมพยจนมีนสเทียประรบจีเยี่ยมกิเลสเมรเมกรบสังกัดบุคคลนุมันบานหลายคือโดยเจียกชาได้กรบสังกัดพนมธมตันมันบานโดยชนเอาได้ตัวตันตะปิดาเกคตกานิกายสะธรรมปตตะเกธาดับปรมใบอาปมาตเวกโกใบดะ50 ปีตุมปัว25 ปีอาปมาโตอมตังปเตียงปมาโตมาจุนอปเตียงอาปมาตาเนมียันเตเยปมาตายธาเมตาอาปมาเตงเจเมเทวีเทนางเศทางวราคเตอาปมาตอปมาเตโสสเตโสเปหุเจกโรเปละสังเวตีคาสาวเฮตวายเยเตสุเมเทสาวสุตันตะใบดะคตกะนิกายธรรมบัตเกธาดับปรามใบอาปมาตเวะใบดะเล็ก50 ปีตุมปัว25 ปีสิกระไดมันประมาทคือเจ็บเพลินในสิกระไดมันสลับสิกระไดประมาทเจ็บเพลินในสิกระไดสลับจนទាំងឡាយได้มันประมาทหายឈ្មោះថាមិនស្លាប់จนទាំងឡាយได้ประมาทหายตกโดยជាមនុស្សស្លាប់ទៅហើយចំណែកអ្នកប្រាជ្ញរមែងរសាទុកនៅសេចក្តីមិនប្រមាទដោយជាគេរសាទុកនៅត្រាប់ដល់ប្រសើរមានកែមនីជាដើមបណ្ឌិតមានប្រាជ្ញាមុមុតកាលពួកជនកំពុងប្រមាទលោកមិនប្រមាទកាលពួកជនកំពុងដេកលក់លោកភ្ញាក់រលឹកច្រើនលោករមែងលះបង់ចោលនៅពួកជនបែបនោះដោយសេះលឿនដែលទៅចោលសេះមានកម្លាំងខ្សោយដូចឆ្នោឯងសុតន្តបិដកេខតកនិកាយសៈធម្មបតតកេថា19ចិត្តវេកោបៃដ50 ปีទំពោ28 30ផន្តនាងចៈបលាំងចិត្តតាំងទុរក្ខੰទុនិវិរិយ៉ាងឧជុងករោតេមេធាវីឧសុការោវៈតេចនាងវិរិជោវៈថលេខតោអោកមោកតៈឧបភតោបរិផន្តៈតិទាំងចិត្តតាំងនិរថេយ៉ាងបហាតវេតិសោតិសੰយន្តង្កយិរាវេរីវាបណៈវេរិណាំងមិច្ឆាបនិហេតាំងចិត្តតាំងតាបយោណាំងតតោការេសុតន្តបៃដកតកនិកាយធម្មបតកេថា19ចិត្តវៈបៃដកលេខ50 ปีទំពោ28 30អ្នកប្រាជ្ញតែងធ្វើចិត្តដែលញាប់ញួរក្លែងឃ្លោងរសាបានដោយក្រហាមខាត់បានដោយលំបាកឲ្យទៅជាចិត្តត្រង់បានដោយអ្នកធ្វើព្រួញរមែងពុតព្រួញឲ្យត្រង់ចិត្តនេះដែលបុគ្គលលើកឡើងចក្រកម្មគុណ5បោះទៅក្នុងវិបស្សនាកម្មដ្ឋានដើម្បីលះបង់នៅវត្តៈជាទីនៅនៃមារមែងញាប់ញួរដោយត្រីដែលគេលើកឡើងចាក់ទីនៅគឺទឹកហើយបោះទៅលើគោកដោយឆ្នោឯងចោលក្រឡេកឃើញចោលផងគ្នាឬក៏បុគ្គលមានពៀក្រឡេកឃើញបុគ្គលមានពៀផងគ្នាក៏បីធ្វើនៅសេចក្តីវិន័យណាមួយឲ្យដល់គ្នារីឯចិត្តដែលបុគ្គលតម្កល់ទុកខុសហើយរមែងធ្វើបុគ្គលនោះឲ្យអាក្រក់ក្រៃលែងជាងសេចក្តីវិន័យនោះទៅទៀតតតន្តបេដកេខតកនិកាយសៈធម្មបតតកេថា20បភវេកោបៃដក50 ปีទំពោ31 33ភេណោបមាងកាយមិមៀងវិតិធ្វាមរិจิធម្មៀងអភិសម្ពុធាណោឆេធ្វានៈមេរសៈបពបកានិអទេសនាំងមៃជរិជាសៈកេឆេយថាសង្ការអរធានសមੰឧจิតាសមੰមហាបថេបតុមੰតថជាយេថសុចិគន្ធាងមโนរមੰអេវੰសង្ការភូតេសុអន្តភូតេពុទ្ធជនេអតិរោចតិបញ្ញាយៈសមាសម្ពុទ្ធសាវកោសុតន្តបៃដកខតកនិកាយធម្មបទគេថា20ពុភវៈបៃដកលេខ52ទំពោ31 33
បុគ្គលការដឹងច្បាស់នៅកាយនេះថាដូចជាពពុះទឹកដឹងច្បាស់ប្រកបថាកាយនេះមានសភាពដូចជាថ្ងៃបណ្ដាលកូនក៏បីកាត់ចោលនៅកម្រងផ្ការបស់មាគឺវត្តៈទាំង3ទៅកាន់ទីដែលមច្ចុរាជមើលមិនឃើញផ្កាឈូកមានក្លិនក្រអូបឈ្ងុយឈ្ងប់ដោះឡើងក្នុងគំនរសម្រាមដែលគេចាក់ចោលក្បែរផ្លូវធំជាផ្កាដែលជាទីពេញចិត្តដល់អ្នកដើរយ៉ាងណាមិញសាវករបស់ព្រះសម្មាសម្ពុទ្ធទោះបីកើតនៅក្នុងសមាគមនៃពួកជនដែលដូចជាគំនរសម្រាមក៏ដោយក៏នៅតែរងរឿងដោយបញ្ញាលើសពុទ្ធជនទាំងឡាយដែលងងឹតសូនឈឹងក៏យ៉ាងនោះដែរទតន្តបិដកេខតកនិកាយសៈធម្មបតតកេថា21ពេលលវៈគោបៃដក52ទំព័រ35 36យាវជីវំពេជេពេលោបណ្ឌិតាំងបយិរូបាសតិអ្នកសោធម្មងវិជានេតិតពីសូបរសង្យថាមហុតៈមបេជេវិញ្ញូបណ្ឌិតាំងបយិរូបាសតិខបាំងធម្មងវិជានេតិជីវហាសូបរសង្យថានេហេបាបាំងកតាំងកម្មੰតេជុខៃរាំងវមុចតិដហន្តិពេលមនវេតិភសមច្ឆណោវបាវកោសតន្តបិដកខតកនិកាយធម្មបទគាថា21ពេលលវៈបិដកលេខ52ទំព័រ35 36ជួនពេលបើចូលទៅអង្គុយចិត្តបណ្ឌិតសំបីអស់មួយជីវិតក៏អត់បានដឹងនៅធម្មរសដែរដោយវេកដែលមិនបានដឹងនៅរសសម្លវិញ្ញុជនបើចូលទៅអង្គុយចិត្តបណ្ឌិតសំបីតែមួយរំពេចរមែងបានដឹងនៅធម្មរសដោយឆាប់រហ័សដោយអណ្ដាតដឹងនៅរសសម្លកម្មលមក់ដែលជួនពេលធ្វើហើយមិនតន់ហុចផលឲ្យប្រៀបដូចជាទឹកដោះស្រស់ដែលមិនតន់ប្រែคล้ายទៅដូច្នោះបាបកម្មនោះរមែងតាមដុតបុគ្គលពេលដោយរងើកភ្លើងដែលបាត់បាំងទុកដោយផេះយ៉ាងនោះឯងសតន្តបិដកេខតកនិកាយសៈធម្មបតតកេថា22បណ្ឌិតវៈគោបិដក52ទំព័រ37 38និធិណាំងវៈបវត្តារាំងយ៉ាងបសេវៃចទេសនាំងនិកយហវាទឹងមេធាវឹងតាតិសੰបណ្ឌិតាំងភេជេតាតិសੰភេជមានណាសៈសេយោហោតិនបាបយោយថាពិរហតោកម្ភីរោវបសាណោអនាវិឡូអេវាងធម្មានិសុតវានៈវបស័យតន្តិបណ្ឌិតាសតន្តបិដកខតកនិកាយធម្មបទគាថា22បណ្ឌិតវៈបិដកលេខ52ទំព័រ37 38បុគ្គលក៏បីសម្លឹងមើលអ្នកណាម្នាក់ដែលជាអ្នកមានប្រាជ្ញានិយាយចង្អុលបង្ហាញទោសឲ្យឃើញជាច្បាស់ដោយជាអ្នកចង្អុលបង្ហាញនៅកំណប់ត្រាប់ឲ្យដូច្នោះក៏បីសែបគប់នឹងអ្នកប្រាជ្ញដែលលោកជាបណ្ឌិតនោះព្រោះថាការបុគ្គលគប់រោគអ្នកប្រាជ្ញបែបនោះហើយរមែងមានតែការគប់ប្រសើរឥតមានទោសពៃអ្វីអាក្រក់ឡើយអន្លងទឹកជ្រៅថ្លាស្អាតមិនមានកកល្អក់យ៉ាងណាមិញបណ្ឌិតទាំងឡាយកាលបើបានស្ដាប់នៅព្រះធម៌ទេសនាហើយរមែងជ្រះថ្លាសុបសួនមានចិត្តមិនកកល្អក់យ៉ាងនោះឯងសតន្តបិដកេខតកនិកាយសៈធម្មបតតកេថា23អរហត្តវៈគោបិដក52ទំព័រ41អុយយញ្ចន្តិសតិមន្តោអ្នកនិកេតេរមន្តិកេហង្សាវៈបលលង្ហត្វាអោកមោកាំងជាហន្តិតេយសាសវាបរខៃណាអាហារេចអនិទេសតោកញ្ញតោអនិមិតោចវិមោខោយសកោចរោអាកាសេវៈសកន្តានੰបតន្តសៈទុរញ្ញយ៉ាងទតន្តបិដកខតកនិកាយធម្មបទគាថា23អរហត្តវៈបិដកលេខ52ទំព័រ41ប្រខៃណាស្រាប់ទាំងឡាយជាបុគ្គលមានស្មារតីព្យាយាមលោកមិនត្រេកអរក្នុងទីនៅអាស្រ័យលោកលះបង់ចោលស្រឡះនៅអាល័យគឺការហួងហែងទាំងពួងបីដូចជាសត្វហង្សលះបង់នៅភក់ច្រំហើយហើរទៅដូច្នោះឯងអាសវៈនៃបុគ្គលណាអស់ហើយបុគ្គលណាមិនអាស្រ័យដោយតណ្ហានិងទិដ្ឋិក្នុងកាយនិងបុគ្គលណាដែលមានសុញ្ញតវិមោកអនិមិត្តវិមោកនិងអបនិហេតវិមោកជាគោចរ
ដំណើររបស់បុគ្គលនោះគេកម្រដឹងបានណាស់ដោយដំណើរនៃពួកសត្វស្លាបឯដកអាកាសដូច្នោះឯងសុតន្តបិដកេខតកនិកាយសៈធម្មបតតកេថា24បាបវគោបិដក52ទំព័រ47 48មាវមញ្ញេថបាបស្សៈអ្នកមត្តាំងអាកមិសតិឧទៈពិន្ទុនិបាតេនៈឧទៈគុំពោពិពរតិអាពរតិពាលោបាបស្សៈថោកាំងពិអាចិណੰវានិជោវៈភយ៉ាងមគ្គំអបសត្ថោមហតនោវិសង្ឃជីវិតោកាមោវៈបាបានិបរិវិជ្ជយេបាណមហេជេវណោនិស្សៈហរិយបានិណាវិសង្ឃនិបណੰវិសមនវេតិណដ្ឋិបាបង្អកុបតោសុតន្តបិដកខតកនិកាយធម្មបតគាថា24បាពវៈបិដកលេខ52ទំព័រ47 48បុគ្គលមិនគួរមើលងាយបាបថាមានប្រមាណតិចនឹងមិនឲ្យផលដូច្នោះឡើយប្រៀបដូចក្អមទឹករមែងពេញបានដោយអំណាចទឹកដែលធ្លាក់ចុះមកបុគ្គលពីលការសន្សំបាបសំបីបន្តិចម្ដងគង់ពេញបានដោយបាបបុគ្គលគួរជៀសវាងបាបទាំងឡាយឲ្យដូចនាយពាណិជ្ជដែលមានទ្រព្យច្រើនតែមានគ្នាតិចកិច្ចចេញពីផ្លូវដែលមានភ័យឬដោយបុគ្គលដែលប្រាថ្នាការរស់នៅបានជៀសវាងនៅថ្នាំពឹសដូច្នោះដែរបើដំបៅមិនមានក្នុងបាតដៃទេបុគ្គលក៏បីនាំយកនៅថ្នាំពឹសដោយបាតដៃបានថ្នាំពឹសមិនអាចជ្រាបចូលទៅតាមបាតដៃដែលគ្មានដំបៅនោះបានឡើយយ៉ាងណាមិញបាបរមែងមិនមានដល់បុគ្គលអ្នកមិនធ្វើយ៉ាងនោះឯងសុតន្តបិដកេខតកនិកាយសៈធម្មបតតគាថា25តណ្ដវគោបិដក52ទំព័រ50 52យថាតណ្ដេនកោបាឡោគាវោបាយចេនតិកោចរੰអេវង្ជរាចមច្ចុចៈអាយុងបាយចេនតិបានិណੰហិរិនិសេធោពុរិសោកោចិលោកាសមិវិជ្ជតិយោនិតទាំងអបលោថេតិអាសោភត្រូកសាមិវៈអាសោយថាភត្រូកសានិវត្ថោអាតាពិណោសង្វេគិណោភវេថៈសុតន្តបិដកខតកនិកាយធម្មបតគាថា25តណ្ដវៈបិដកលេខ52ទំព័រ50 52គង្វាលគោគៀងគោទាំងឡាយទៅកាន់ទីគោចរដោយអញ្ញាគឺដំបងឬរំពាត់យ៉ាងណាមិញជារាគឺសេចក្តីត្រុតត្រោមក្រំគ្រានិងមច្ចរាគឺសេចក្តីស្លាប់ក៏គៀងទៅនៅអាយុរបស់សត្វទាំងឡាយក៏យ៉ាងនោះដែរបរោះអាចហាមនៅអកុសលវិតកៈបានដោយហិរិមានតិចអ្នកណាស់ក្នុងលោកបុគ្គលណាកំចាត់បងការដេកលក់ប្រញាប់ក្រោកឡើងដូចជាសេះល្អខ្លាចរំពាត់បុគ្គលនោះរកបានដោយក្រក្នុងលោកសេះល្អបាននាយសារថីទូមានដោយរំពាត់ហើយក៏មានការប្រឹងប្រែងយ៉ាងណាអ្នកទាំងឡាយចូលជាបុគ្គលមានព្យាយាមមាននៅសេចក្តីសង្វេគតក់ស្លុតចំពោះទុក្ខក៏យ៉ាងនោះដែរសុតន្តបិដកេខតកនិកាយសៈធម្មបតតគាថា26ជារាវគោបិដក52ទំព័រ54អបសតាយ៉ាងពុរិសោពលិពុទ្ធោវិជីរតិមង្សានិតសវត្ថន្តិបញ្ញាតសៈនវតតិអនេកជាតិសង្សារੰសន្ធាវិសង្ឃអនិពិសង្ឃកហការੰកវេសន្តោទុក្ខាជាតិបណបណੰកហការកតថោសេពុណកេហੰនកាហសេសពាទេផាសុកាភគាកហកោដੰវិសង្ឃតੰវិសង្ខារកតੰចិត្តੰតណ្ហានੰខយមច្ចគាសុតន្តបិដកខតកនិកាយធម្មបតគាថា26ជារាវៈបិដកលេខ52ទំព័រ54បរោះអ្នកមិនមានការចេះដឹងនេះតែងចាស់ឥតអំពើដោយគោបំរើចាស់ហើយគេលែងប្រើសាច់របស់វាតែងចម្រើនឡើងតែប្រាជ្ញារបស់វាមិនចម្រើនឡើយតថាគតការដែលកំពុងតែស្វាស្វែងរកជាងធ្វើផ្ទះពលគឺតណ្ហាមិនតាន់បានជួបប្រទះនៅឡើយបានវិលវល់អន្តោទៅកាន់សង្សារវដ្តមានជាតិជាអនេកម្ល៉េះហើយជាតិបាននាំមកនៅទុករឿយណែជាងផ្ទះ
យើងរកអ្នកឃើញហើយអ្នកនឹងធ្វើផ្ទះគឺអត្តភាពឲ្យកើតឡើងទៀតពុំបានឡើយឆ្អឹងជំនីគឺកិលេសទាំងអស់របស់អ្នកយើងកាច់បំបាក់អស់ហើយដំបូលផ្ទះគឺអវិជ្ជាយើងកំចាត់ចោលហើយចិត្តរបស់យើងទៅរកវិសង្ខារបានដល់នៅការអស់តណ្ហាទាំងពួងហើយសតន្តបិដកេខត្តកនិកាយសធម្មបតតគាថា27អត្តវគោបិដក52ទំព័រ55 56អត្តនាវកតាំងបាបាំងអត្តជាងអត្តសម្ភវੰអភិមត្តតិទុមមេធាំងវរិជាងវមហាយ៉ាងមណੰយសៈអចន្តទុសីលយ៉ាងមាលវាសាលមិវោថតាំងករោតិសោតថាតានੰយថានੰអិច្ឆតិតិសោយោសាសនੰអរហតੰអរិយានੰធម្មជីវិតੰបដកោសតិទុមមេធោទិដ្ឋੰនិសាយបាតិកੰផលានិកន្តកសេវៈអត្តខេញាយផលតិបតន្តបិដកខត្តកនិកាយធម្មបទ27អត្តវៈបិដកលេខ52ទំព័រ55 56បាបដែលខ្លួនធ្វើឲ្យកើតក្នុងខ្លួនមានខ្លួនជាដែនការរមែងញោមញីគ្រប់សង្កត់នៅបរោះរមែងញោមញីគ្រប់សង្កត់នៅបុគ្គលដែលអបប្រាជ្ញាដោយពេចកាត់នៅកៃមនីដែលកើតពីថ្មដូច្នោះឯងភាពនៃតណ្ហាដែលធ្វើបុគ្គលឲ្យទៅជាអ្នកទ្រុសិលហួសកម្រិតគ្រប់សង្កត់អត្តភាពនៃបុគ្គលណាដូចវល្លិដែលរូបរត់តាមឈើបុគ្គលនោះឈ្មោះថាធ្វើខ្លួនឯងឲ្យដូចជាចោរដែលប្រាថ្នានៅការវិនាសដល់ខ្លួនដូច្នោះឯងបុគ្គលណាអប្រាជ្ញាអាស្រ័យទិដ្ឋិដល់លាមកហាមឃាត់សាសនារបស់ព្រះអរិយទាំងឡាយដែលជាព្រះអរហន្តមានប្រក្រតីនៅប្រកបដោយធម៌ការហាមឃាត់របស់បុគ្គលនោះរមែងចេញផលមកដើម្បីសម្លាប់ខ្លួនឯងដូចជាផ្លែឫស្សីសម្លាប់ដើមដូច្នោះដែរសតន្តបិដកេខត្តកនិកាយសធម្មបតតគាថា28លោកវគោបិដក52ទំព័រ58យថាពុពុលកੰបាសេយថាបាសេមរិជកੰអេវੰលោកੰអវេខន្តੰមច្ចរិជានបសតេអេថបសថិមੰលោកੰចិត្តੰរាជរថោបមੰយថាពាលាវិស័យតន្តិណដ្ឋិសង្កោវិជានតੰអនភូតោអយ៉ាងលោកោតនុកេថពិបសតេសកុណោជាលមុតតវៈអបោសគាយកេចតេសតន្តបិដកខត្តកនិកាយធម្មបទគាថា28លោកវៈបិដកលេខ52ទំព័រ58បុគ្គលឃើញពពុះតិចយ៉ាងណាឃើញថ្ងៃបណ្ដាកូនយ៉ាងឃើញថ្ងៃបណ្ដាកូនយ៉ាងណាមច្ចរិចរមែងមើលមិនឃើញឡើយដោយបុគ្គលដែលពិចារណាឃើញនៅខន្ធលោកថាដូចជាពពុះទឹកឬថ្ងៃបណ្ដាកូនយ៉ាងនោះឯងអ្នកទាំងឡាយចូលមកមើលនៅលោកនេះដល់វិចិត្រដូចជារាជរដ្ឋពួកជនពាលជាប់ជំពាក់លិចលង់ក្នុងលោកណាការចាប់ជំពាក់ក្នុងលោកនោះរមែងមិនមានដល់ជនជាបណ្ឌិតទាំងឡាយដែលជាអ្នកដឹងច្បាស់ឡើយលោកីយមហាជននេះងងឹតដូចមនុស្សខ្វាក់ភ្នែកតិចអ្នកណាស់ដែលបានដឹងច្បាស់នៅលោកនេះតាមពិតទាំងដែលទៅកាន់ស្ថានសួគ៌ក៏តិចដែរដូចជាបក្សីការដែលជាប់សំណាញ់របស់ព្រានហើយតិចណាស់ដែលបានរួចពីសំណាញ់ដូច្នោះឯងសតន្តបិដកេខត្តកនិកាយសធម្មបតតគាថា29សុខវគោបិដក52ទំព័រ64 65ពេលសង្កតចារីហិទីខមន្ធានៈសោចតិទុក្ខោពាលេហិសង្វាសោអមិតេនេវសពទាភីរោចៈសុខសង្វាសោញាតៃណងវៈសមាកមោធីរញ្ចៈបញ្ញញ្ចៈពហុសតញ្ចៈធោរិហសីលੰវតវន្តមរិយ៉ាងតាំងតាតិសੰសัพពរិសੰសុមេធាំងភៈចេថៈនក្ខតៈបមង្វៈចន្តិមេសតន្តបិដកខត្តកនិកាយធម្មបទគាថា29សុខវៈបិដកលេខ52ទំព័រ64 65បុគ្គលដែលបានប្រព្រឹត្តរួមសមាគមជាមួយនឹងជនពាលរមែងសោកស្ដាយអស់កាលយូរអង្វែង
ការនៅរួមជាមួយនឹងជួនពេលរមែងជាទុកសពកាលដោយជាការនៅរួមជាមួយនឹងសត្រូវយ៉ាងនោះឯងចំណែកឯការនៅរួមនឹងធិរជនវិញរមែងជាសុខដូចជាសមាគមនៃពួកញាតិបុគ្គលក៏បីសេពគប់នឹងសប្បុរសដែលលោកជាអ្នកមមួនផងមានបញ្ញាផងមានការចេះដឹងច្រើនផងមានកិរិយានាំទៅនៅធុរៈជាប្រក្រតីផងមានសិលវត្តនិងទុតាំងកវត្តផងជាអ្នកឆ្ងាយចាក់កិលេសផងនិងមានបញ្ញាឆ្លៀសវែងវៃល្អផងប្រកបដោយឆ្នោឯងឲ្យដូចជាប្រច័នគប់នៅផ្លូវអ្នកខត្តរិទ្ធសូតន្តបេដកេខត្តកនិកាយសៈធម្មបតតកេថាពេយវកោបៃដក52ទំព័រ67จิរពវេសង្ឃពុរិសង្ឃទូរតោសធិមេកតាំងញាតិមិត្តាសុហិជាចៈអភិនន្តន្តេអាកតាំងតថេវកតបញ្ញំបេអស្មាលោកាបរាងកតាំងបញ្ញានិបដិកណហន្តេបេយ៉ាងញាតិវៈអាកតាំងកោធវកោ52ទំព័រ68យោវេឧបតិតាំងកោធាំងរថាំងភ័ន្តាំងវិធារយេកតមੰសារថੰព្រូមិរសមគាហោអ៊ីតរោជាណូសុតន្តបៃដកខត្តកនិកាយធម្មបតកេថា30ពេយវៈបៃដកលេខ52ទំព័រ67ពួកញាតិក្តីមិត្តក្តីសម្លាញ់ក្តីរមែងត្រេកអរនឹងការមកដល់នៃបរិសុទ្ធដែលឃ្លាតគ្នាអស់កាលដ៏យូរហើយមកអំពីចម្ងាយដោយសួស្តីយ៉ាងណាមិញបនទាំងឡាយតែងទទួលបុគ្គលដែលបានធ្វើបនទុកហើយលះលោកនេះទៅកាន់លោកខាងមុខដោយញាតិទាំងឡាយទទួលបរិសុទ្ធជាទីស្រឡាញ់ទើបមកដល់យ៉ាងនោះឯងកោទវៈបៃដកលេខ52ទំព័រ68បុគ្គលណាខាត់សេចក្តីក្រោធដែលកើតឡើងហើយដូចជាគេទប់បរិសុទ្ធដែលកំពុងលឿនបានកថាគតហៅបុគ្គលនោះថាជាសារថីជនក្រៅនេះគ្រាន់តែជាអ្នកកាន់ខ្សែបប៉ុណ្ណោះសូតន្តបេដកេខត្តកនិកាយសៈធម្មបតតកេថា31មលវកោបៃដក52ទំព័រ70-71បណ្ឌុបលាសោវេទានិសេយមៈពុរិសាបេចៈតេឧបតិតាឧយោកៈមុខេចៈតថសេបាថយយំបេចតេនវិជតេសោករោហេទីបមត្តណោខបង្វេយមៈបណ្ឌិតោភវៈនិដ្ឋន្តមេឡោអនង្កណោទពាំងអរិយភូមិមេហិសេអនុពពេនមេធាវីថោកាំងខនេកម្មការោរជតសេវៈនិន្ថមេមលមត្តណោសុតន្តបៃដកខត្តកនិកាយធម្មបតកេថា31មលវៈបៃដកលេខ52ទំព័រ70-71ឥឡូវនេះខ្លួនអ្នកដោយសិលឹកឈើទុំមានពណ៌លឿងហើយទាំងពួកបរោះបំរើយមរាជគឺសេចក្តីស្លាប់ប្រកាសដល់អ្នកហើយខ្លួនអ្នកតាំងនៅក្នុងមាត់នៃសេចក្តីវិនាសសំបីស្បៀងគឺកុសលរបស់អ្នកក៏មិនតាន់មានដែរអ្នកចូលធ្វើនៅកុសលឲ្យជាទីពឹងសម្រាប់ខ្លួនទៅចូលព្យាយាមរត់រះនិងចូលជាអ្នកឆ្លាតឆ្លៀកុំជាមនុស្សល្ងងខ្លៅឡើយបើអ្នកធ្វើយ៉ាងនេះហើយអ្នកនឹងកំចាត់បងនៅមន្ទិលបានមិនមានទីទួលគឺកិលេសអ្នកនឹងដល់នៅអរិយភូមិដោយចិត្តទឹកអ្នកមានប្រាជ្ញាគួរកំចាត់បងនៅមន្ទិលរបស់ខ្លួនបន្តិចម្ដងរាល់ខណៈដោយលំដាប់ដូចជាងមាសជំរះនៅស្នឹមនៃមាសដូចនោះឯងសូតន្តបេដកេខត្តកនិកាយសៈធម្មបតតកេថា32មេកវកោបៃដក52ទំព័រ80-81យាវញ្ញហេវៈអ្នកថោអ្នកឈិជតេអនុមត្តោបិអ្នករសនេរិសោបដិពន្ធមនោវៈតាវៈសោវច្ឆោខៃរៈបកោវៈមេតរិអុឈិនៈសេនេហមត្តណោកុតុមំសារតិកង្វៈបាពិណាសន្តិមេកមេវៈព្រុហយៈនិព្វានំសុគតេនទេសិតាំងតាំងបតបសុសមតាំងព្យាសតមនសង្ឃនរាំងសតាំងកេមងមហោខោវៈមច្ចុអាទាយកេចតេសតន្តបៃដកខត្តកនិកាយធម្មបទ
52មេលវៈបីដកលេខ52ទំព័រ80 81កិលេសរបស់មនុស្សដូចជាដើមឈើដុះក្នុងព្រៃសំបីមានប្រមាណតិចក៏ដោយបើកាត់មិនដាច់ក្នុងពួកនារីដរាបណាបរោះនោះឯងតែងមានចិត្តជាប់ជំពាក់ក្នុងពួកនារីដរាបនោះដោយកូនគោនៅកំពុងបើដោះមានចិត្តប្រតិបត្តិនឹងមេដូច្នោះឯងអ្នកចូលដកសេចក្តីស្នេហារបស់ខ្លួនចេញដោយបុគ្គលដកផ្កាគុទុំជលជាតិដែលកើតក្នុងសារតោកាលដោយដៃអ្នកចូលចម្រើននៅមគ្គដែលជាផ្លូវសន្តិភាពតែម្យ៉ាងប្រព្រឹត្តពៀនព្រះសកតត្រង់ត្រាស់សម្ដែងទុកហើយមិនចុះគឺសេចក្តីស្លាប់តែនាំយកទៅនៅជនអ្នកដែលស្រវឹងជ្រប់ក្នុងកូននិងសត្វចិញ្ចឹមមានចិត្តជាប់ជំពាក់ក្នុងអារម្មណ៍ផ្សេងៗនោះដោយទំនប់ទឹកធំនាំយកទៅនៅអ្នកស្រុកដែលកំពុងដេកលក់ដូចនោះឯងទតន្តបិដកេខត្តកនិកាយសៈធម្មបតតគាថា33បកណ្ណកវគោបិដក52ទំព័រ84ទូរេសន្តោបកាសេនតិហិមវន្តោវៈបបតោអសន្តេថៈនតិសន្តិរតង្ខតាយថាសារានិរយវគោបិដក52ទំព័រ87អ្នកករាំងយថាបច្ចន្តាំងគុតតាំងសន្តរពិហិរាំងអេវាំងកោពេថអតាណੰខណោមាវោឧបច្ចគាខណាតៃតាហិសោចន្តិនិរយមហេសមបិតាសតន្តបិដកខត្តកនិកាយធម្មបតគាថា33បកណ្ណកវៈបិដកលេខ52ទំព័រ84ពួកសត្វបរោះរមែងប្រកាសក្នុងទីឆ្ងាយដូចភ្នំហេមពៀនដូចនោះឯងឯពួកអសត្វបរោះទោះជាស្ថិតនៅក្នុងទីចិត្តក៏ដោយក៏រមែងមិនប្រកាសដោយព្រួញដែលបុគ្គលបាញ់ក្នុងពេលយប់ដូចនោះដែរនិរយវៈបិដកលេខ52ទំព័រ87បច្ចន្តនគរដែលគេគ្រប់គ្រងហើយទាំងខាងក្នុងទាំងខាងក្រៅយ៉ាងណាមិញអ្នកទាំងឡាយគួររក្សាខ្លួនយ៉ាងនោះឯងកុំឲ្យខណៈកន្លងនៅអ្នកទាំងឡាយឡើយព្រោះថាជនទាំងឡាយដែលខណៈកន្លងហើយរមែងសោកស្ដាយក្នុងនរកមានមីដេរដាសតន្តបិដកខត្តកនិកាយធម្មបតគាថា34នាគវគោបិដក52ទំព័រ88 90អហង្នាគោវសង្គាមេចាបាតោបតិតាំងសរាំងអតិវាខ្យន្តិទឹកកេសੰទុសីឡោហេពហុញ្ជណោមិទ្ធាយទាហោតិបហកសោចៈនិន្ទាយិតាសម្បរិវត្តសាយីមហាវិរិយហោវៈនិវាបពុទ្ធោពុណពុណੰកេភមុបេតិមន្តោអបមាតិរតោហោថៈសច្ចតមនោរកថៈទុគាឧទ្ធរថត្តាណੰតាំងកេសណោវកុញ្ចរោទុតន្តបិដកខត្តកនិកាយធម្មបទនាគវៈបិដកលេខ52ទំព័រ88 90តថាគតនឹងអត់ធន់ចំពោះពាក្យសម្ដីដែលអ្នកដតីនិយាយហួសប្រមាណដូចជាដំរីដែលមានសេចក្តីអត់ធន់ចំពោះព្រួញដែលគេបាញ់ចេញអំពីធ្នូក្នុងសង្គ្រាមដូចនោះឯងព្រោះថាបុគ្គលទ្រុសិលមានច្រើនអ្នកកាលណាបុគ្គលបរិភោគភោជនមានប្រមាណច្រើនផងងុកងុយផងចូលចិត្តដេកច្រើនផងនិងដេកបំរះននៀលផងដូចជាជ្រូកស្រុកដែលគេបំពន់ដោយអាហារកាលនោះបុគ្គលនោះជាបុគ្គលល្ងងខ្លៅរមែងចូលទៅកាន់គោរឿយៗអ្នកទាំងឡាយចូលត្រេកអរក្នុងសេចក្តីមិនប្រមាទចូលរក្សាចិត្តរបស់ខ្លួនឲ្យរឿយៗចូលរើខ្លួនឲ្យចិញ្ចាក់ភក់គឺកិលេសដែលឆ្លងបានដោយក្រដោយជាដំរីដែលជាប់ភក់ហើយរើខ្លួនរួចបានដូចនោះឯងសន្តបិដកខត្តកនិកាយធម្មបទគាថា35តណ្ហាវៈបិដកលេខ52ទំព័រ91 92តណ្ហារមែងចម្រើនដល់បុគ្គលដែលមានប្រក្រតីប្រព្រឹត្តដោយសេចក្តីប្រមាទដោយវររូបរិទ្ធនៅដើមឈើហើយចម្រើនឡើងបុគ្គលនោះតែងស្ទុះទៅកាន់ភពតូចនិងភពធំដូចស្វាកាលប្រាថ្នានៅផ្លែឈើរមែងលោតទៅក្នុងព្រៃដូចនោះឯងតណ្ហានោះជាទោសជាតិដ៏លាមកផ្សាយទៅក្នុងលោកបានគ្រប់សង្កត់ជនណាការសោកសៅក៏ចម្រើនឡើងដល់ជននោះដោយស្បូវរំដាស់ដែលត្រូវភ្លៀងធ្លាក់ចុះចិញ្ច្រាំហ
ហើយពន្លកក៏លូតឡើងដោយឆ្នោដែរចំណែកជនណាគ្រប់សង្កត់នៅតណ្ហាដល់លិមកក្នុងលោកដែលគេឆ្លងបានដោយក្រនោះការសោកសៅរមែងធ្លាក់ចេញអំពីជននោះឯងដោយដំណក់ទឹកធ្លាក់ពីស្លឹកឈូកក៏ដូចឆ្នោដែរសុតន្តបិដកខត្តកនិកាយធម្មបទគាថា36តណ្ហាវៈបិដកលេខ52ទំព័រ92 94 95កាលបើរើសឈើមិនមានអន្តរាយទេនៅមកមុនល្អដូច្នោះទោះជាកាប់ដើមឈើនោះចោលក៏ដោយវារមែងដោះឡើងទៀតបានមានឧបមាដូចម្ដេចមិញកាលបើតណ្ហានុស័យបុគ្គលមិនតាន់កំចាត់បានហើយសេចក្តីទុកនោះឯងក៏រមែងកាត់រឿយមានឧបមាដូចឆ្នោតដែរពួកសត្វដែលត្រូវតណ្ហាជាគ្រឿងតក់ស្លុតក្រុងទុកហើយរមែងរន្ធត់តក់ស្លុតដូចជាទន្សាយដែលត្រូវព្រានតាក់ចាប់បានដោយឆ្នោតដែរពួកជនណាត្រេកអរដោយរាគៈពួកជននោះរមែងធ្លាក់ចុះកាន់ខ្សែតណ្ហាដោយជាសត្វពីងពីងស្ទុះទៅកាន់សំណាញ់ដែលខ្លួនបានធ្វើដើម្បីចាប់ចំណែកដោយឆ្នោតឯងអ្នកប្រាជ្ញទាំងឡាយតែងកាត់ខ្សែតណ្ហានោះជាអ្នកមិនមានអាល័យហើយលះទុកទាំងពួងបានសុតន្តបិដកខត្តកនិកាយឧទាន37ពោធិមេខិយវៈបិដក52ទំព័រ117 208ក្នុងកាលណាធម៌ទាំងឡាយប្រកបដល់ព្រាមអ្នកមានព្យាយាមញ៉ាំងកិលេសឲ្យក្តៅដុតនៅកិលេសក្នុងកាលនោះព្រាមនោះឯងរមែងកំចាត់បងនៅមៀព្រមទាំងសេនាមាហើយស្ថិតនៅបីដូចជាព្រះអាទិត្យរះឡើងធ្វើអាកាសឲ្យរុងរឿងដោយរស្មីរបស់ខ្លួនកំចាត់បងនៅងងឹតហើយស្ថិតនៅដូចឆ្នោឯងចិត្តនៃបុគ្គលណាមានឧបមាដូចដុំថ្មនៅនឹងមិនញាប់ញ័រប្រសិទ្ធៈដំរេកក្នុងអារម្មណ៍ដែលគួរឲ្យរីករាយទាំងឡាយមិនក្រោតក្នុងអារម្មណ៍ដែលជាទីតាំងនៃសេចក្តីក្រោតចិត្តដែលបុគ្គលណាបានអប់រំចម្រើនហើយយ៉ាងនេះសេចក្តីទុកនឹងធ្លាក់ចុះមកដល់បុគ្គលនោះដូចម្ដេចបានសុតន្តបិដកខត្តកនិកាយឧទាន38ចន្ទចន្ទៈជលវៈបិដក52ទំព័រ304 311សមណព្រាហ្មណ៍ទាំងឡាយមិនទាន់ប្រសិទ្ធៈនៅសារធម៌មានសិលជាដើមក៏រមែងមានការប្រកាន់មមតែញ៉ាំងនៅចំណងថ្មីគឺតណ្ហានឹងទិដ្ឋិឲ្យចម្រើនសមណព្រាហ្មណ៍ពួកខ្លះប្រកាន់មមក្នុងរូបដែលបានឃើញនិងសម្លេងដែលបានឮហើយរមែងធ្លាក់ចុះក្នុងភ្នក់ភ្លើងគឺភព3ដូចជាសត្វមមេឃដែលធ្លាក់ចូលក្នុងអណ្ដាតភ្លើងដូចនោះឯងជនទាំងឡាយងងឹតប្រកាមដែលបណ្ដាញគឺតណ្ហារូបរិទ្ធត្រូវដំបូលគឺតណ្ហាបាំងបិទជាប់នៅដោយកិលេសមេដូចជាពួកត្រីនៅក្នុងលោករមែងដល់នៅជារានឹងមរណៈឬដូចជាកូនកូននៅបាងដោះតែងចូលទៅរកមេរបស់វាដូចនោះដែរសុតន្តបិដកខត្តកនិកាយអិតិវត្តកៈ39តិកនិបាតបិដក53ទំព័រ93 120 67បុគ្គលដែលប្រាថ្នានឹងឆ្លងមហាសមុទ្រប៉ុន្តែឡើងកាន់ក្បួនឈើដ៏តូចក៏រមែងលិចចុះទៅក្នុងមហាសមុទ្រយ៉ាងណាមិញបុគ្គលដែលចិញ្ចឹមជីវិតដោយប្រពៃប៉ុន្តែអាស្រ័យនឹងបុគ្គលខ្ជិលច្រអូសក៏រមែងលិចចុះក្នុងមហាសមុទ្រគឺវដ្តសង្សារយ៉ាងនោះឯងភិក្ខុទ្រុសិលរមែងសាបសូន្យចៈភុគៈរបស់ក្រហមផងចៈប្រយោជន៍ជារបស់សាមណៈផងគឺជាបុគ្គលមានចំណែកអាក្រក់រមែងខ្ចាត់ខ្ចាយរយរាយហើយមានការវិនិច្ឆ័យទៅដូចជាអុសដុតខ្មោចសិលសមាធិនិងបញ្ញាទាំងអបាននោះដែលបុគ្គលណាបានអប់រំល្អហើយបុគ្គលនោះក៏បានឈានកន្លងនៅវិស័យនៃមារមែងរុងរឿងដូចជាព្រះអាទិត្យសុតន្តបិដកខត្តកនិកាយសុតនិបាត40ខន្ធខវិសាលសោតបិដកលេខ54ទំព័រ14 16សេចក្តីស្រឡាញ់ចំពោះកូននិងប្រពន្ធដូចឫស្សីដែលបែកគុំជាក់កណ្ដាញ់បុគ្គលណាមិនចាប់ជំពាក់ដូចជាទំពាំងឫស្សីក៏បីត្រែកទៅតែម្នាក់ឯងដូចកុយរមាស់មរឹកក្នុងព្រៃជាសត្វមិនចាប់ចំណងទៅរកចំណៃតាមចំណងចិត្តបានយ៉ាងណាមិញវិញ្ញូជនក៏មានការសម្លឹងនៅសេរីភាពយ៉ាងនោះដែរក៏បីត្រែកទៅតែម្នាក់ឯងដូចកុយរមាស់បារោគអ្នកប្រាជ្ញដែលមានធម៌ជាគ្រឿងនៅដោយប្រពៃមានប្រាជ្ញាភ្ជាប់ជួនមកជាសម្លាញ់
ត្រែកទៅជាមួយគ្នាមិនបានទេបុគ្គលក៏បីត្រែកទៅតែម្នាក់ឯងដោយព្រះរាជាលះបង់នៅដែនដែលព្រះអង្គឈ្នះហើយឬដូចដំរីឈ្មោះមាតាំងកៈលះបង់វងត្រែកទៅក្នុងព្រៃដូច្នោះដែរសុតន្តបេដកេខត្តកនិកាយសៈសុតនិបាតោ41កសិពីរទ្វាជាសុតាំងបិដក54ទំព័រ27-28សទ្ធាពីជាងតបវុទ្ធិបញ្ញាមេយុកញ្ញាកលាំងហិរិអ៊ីសាមនោយោតាំងសតិមេផលបាចនាំងកាយកុតោវិជ័យកុតោអាហារេឧតរេយតោសច្ចង្ករមិនិន្ធានំសោរចាំមេបមោចនាំងវិរិយ៉ាងមេធុរធោរិយហੰយកខេមាធិវិហណੰគេចតិអធិវត្តន្តੰយដ្ឋកន្ធវានសោចតិអេវੰមេសាកសិកថាសាហោតិអមតផលាអេតាំងកសង្កសន្ធវានៈសពតុខាបមុញ្ចតិតិកសិពីរទ្វិជាសោតបៃដកលេខ54ទំព័រ27-28តថាគតមានសទ្ធាជាពូជមានតបៈជាភ្លៀងមានបញ្ញាជានឹងនង្គល់តថាគតមានហិរិជាចិន្តោលមានចិត្តជាខ្សែមានសតិជាផាននិងចិនលួញតថាគតគ្រប់គ្រងកាយគ្រប់គ្រងវិចារសង្រួមអាហារក្នុងផ្ទៃធ្វើការជំរះស្មៅគឺកិលេសដោយបច្ចៈតថាគតមានការស្ងប់ស្ងៀមជាគ្រឿងឈប់សម្រាកវិរិយៈរបស់តថាគតជាគ្រឿងនាំទៅនៅទុរៈជាហេតុនាំឲ្យបាននៅបរិនិព្វានដកសេនចយុគៈគឺជាដំណើរទៅកាន់ទីដែលមិនសោកសៅជាទីទៅហើយមិនត្រឡប់មករោគទុកវិញឡើយស្រែដែលតថាគតព្យួរហើយយ៉ាងនេះរមែងឲ្យផលជាអមតៈបុគ្គលព្យួរស្រែបែបនេះទៅរួចចាក់ទុកទាំងពួងមុនិវាំងគីសសោតបៃដក54ទំព័រ69 70 112អ្នកប្រាជ្ញទាំងឡាយដឹងច្បាស់នៅបុគ្គលនោះថាជាមុនីគឺជាបុគ្គលឯកត្រៃទៅប្រកបដោយមោទនធម៌មិនប្រមាថមិនញាប់ញ័រប្រណិនទានិងសរសើរដោយសតិហៈមិនតក់ស្លុតនឹងសំឡេងមិនជាប់ក្នុងសំណាញ់គឺតណ្ហានិងទិដ្ឋិដោយខ្យល់មិនជាប់នឹងសំណាញ់ដែរមិនស្អិតជាប់នឹងលោកដោយជាផ្កាឈូកមិនជាប់សើមដោយទឹកជាអ្នកដឹកនាំគេនិងជាបុគ្គលដែលមិនមានគេដឹកនាំបានដល់ព្រះសម្មាសម្ពុទ្ធបើព្រះសម្មាសម្ពុទ្ធមិនសម្ដែងធម៌ឲ្យជាប្រយោជន៍ដល់ការលះបង់នៅកិលេសឲ្យដូចជាខ្យល់កម្ចាត់នៅពពុះទេសត្វលោកទាំងអស់ដែលត្រូវមោហៈរូបរិទ្ធហើយក៏ទៅជាងងឹតសូនសូម្បីតែពួកមនុស្សដែលមានពន្លឺអំបាលព្រះសិរីបុត្រក៏មិនក៏បីភ្លឺច្បាស់ទៅបានដែរសុតន្តបៃដកខត្តកនិកាយសុតនិបាតអរាយណវៈបៃដកលេខ54ទំព័រ348 367ព្រះដ៏មានប្រភាទ្រង់ត្រាស់ថាមនាលឧបស័យវៈអណ្ដាតភ្លើងដែលត្រូវកម្លាំងខ្យល់បក់ផាត់ហើយរមែងដល់នៅការរលត់មិនដល់នៅការរាប់ថានៅក្នុងទីណាយ៉ាងណាមិញមុននេះរួចស្រឡះហើយចាក់នាមកាយរមែងដល់នៅការរលត់មិនដល់នៅការរាប់ថានៅក្នុងទីណាក៏យ៉ាងនោះដែរព្រះពឹងកយថែពោលថាបាក់សីលះបង់ព្រៃតូចមានផ្លែតិចមកនៅអាស្រ័យនឹងព្រៃធំមានផ្លែច្រើនដូចម្ដេចមិញខ្ញុំលះបង់នៅបុគ្គលទាំងឡាយដែលមានការឃើញតិចមកជួបប្រសពនឹងព្រះពុទ្ធដែលទ្រង់មានប្រាជ្ញាច្រើនដោយសត្វហងបានជួបប្រសពនៅស្រះដែលមានទឹកច្រើនដូចឆ្នោឯង44ទីបង្កពុទ្ធវង្សទី1បៃដក77ទំព័រ26ម្ចាស់ទុកទាំងឡាយតែងលះបង់ទុកចាស់ដែលពុកភុយលេចចូលទឹកអត់មានអឡោះអាល័យអត់ត្រូវការវិញយ៉ាងណាមិញអាត្មាអញនឹងលះបង់នៅកាយនេះដែលមានរន9ហូរជានិច្ចហើយចេញទៅដោយជាម្ចាស់ទុកលះចោលនៅទុកចាស់យ៉ាងនោះឯងបរោះការដើរទៅជាមួយនឹងពួកចោលយកទ្រព្យជាប់ទៅផងហើយឃើញភ័យអំពីការខូចខាតទ្រព្យក៏លះបង់ហើយដើរទៅយ៉ាងណាកាយនេះក៏មានឧបមាស្មើដោយមហាចោលអាត្មាអញនឹងលះបង់កាយនេះចេញព្រោះខ្លាចខូចខាតកុសលធម៌យ៉ាងនោះដែរ45ទីបង្កពុទ្ធវង្សទី1បៃដក77ទំព័រ42 43អមដែលមានទឹកពេញបុគ្គលណាមួយកាប់ចុះចាក់មិនអោយសល់ទឹកក៏មិនដក់នៅក្នុងក្អមនោះយ៉ាងណាបើអ្នកឃើញពួកស្មោមកទោះថោកទាបខ្ពង់ខ្ពស់ឬមធ្យម
ចូលឲ្យទៀនកុំឲ្យសេះសល់ឲ្យដូរជាក្អមដែលគេកាប់យ៉ាងនោះឯងសត្វចាំមរីកាលឃើញរោមកន្ទុយជំពាក់នឹងរបស់អ្វីមួយសួរស្លាប់ក្នុងទីនោះមិនព្រមផ្ដាច់កន្ទុយចោលឡើយយ៉ាងណាមិញចូលអ្នកបំពេញនៅសិលទាំងឡាយក្នុងភូមិទាំង4ចូលរក្សាសិលសត្វកាលឲ្យដូចជាសត្វចាមរីរក្សានៅរោមកន្ទុយយ៉ាងនោះចោះ46ទីបង្កពុទ្ធវង្សទី1 3ដក77ទំព័រ44បរោះកាជាប់នៅក្នុងគុកអស់កាលយូរត្រូវសេចក្តីទុកបៀតបៀនហើយរមែងមិនញ៉ាំងសេចក្តីត្រេកអរឲ្យកាត់ឡើងក្នុងគុកនោះទេរមែងស្វែងរកការរួចចាកគុកនោះយ៉ាងណាអ្នកចូលឃើញនៅភពទាំងអស់ដូចជាគុកចោះចូលបែរមកទៅរកនៃខមៈដើម្បីរួចចាកភពក៏យ៉ាងនោះដែរពីខោការប្រព្រឹត្តបណ្ឌបាតមិនរំលងនៅត្រកូលទាំងឡាយទោះថោកទាបខ្ពងខ្ពស់ឬមធ្យមរមែងបានចង្ហាន់លមមញ៉ាំងអត្តភាពបើប្រព្រឹត្តទៅយ៉ាងណាអ្នកបើសាកសួរអ្នកប្រាជ្ញសពការនឹងដល់នៅបញ្ញាបារមីដែលបានសម្រេចសម្ពោធិញ្ញាណមិនខានក៏យ៉ាងនោះដែរ47ទីបង្កពុទ្ធវង្សទី1 3ដក77ទំព័រ45 46សពៃហើយជាស្ដេចមរតមានព្យាយាមមិនរួញរាមានចិត្តផ្គូផ្គងសពកាលក្នុងការអង្គុយឈរដើរយ៉ាងណាអ្នកគូផ្គូផ្គងព្យាយាមឲ្យមមួនក្នុងភពទាំងពួងយ៉ាងនោះចោះលុះដល់នៅវិរិយបារមីហើយនឹងបានសម្រេចសម្ពោធិញ្ញាណមិនខានឡើយធម្មតាផែនដីរមែងអត់ទ្រាំចំពោះវត្ថុទាំងពួងទោះស្អាតក្តីមិនស្អាតក្តីដែលគេដាក់ចុះហើយរមែងមិនធ្វើនៅសេចក្តីថ្នាំងថ្នាក់និងសេចក្តីត្រេកអរឡើយយ៉ាងណាអ្នកក៏គួរអត់ទ្រាំនៅការរាប់អាននិងការមើលងាយរបស់ពួកជនទាំងពួងក៏យ៉ាងនោះដែរលុះដល់នៅខន្តីបារមីហើយនឹងបានសម្រេចសម្ពោធិញ្ញាណមិនខានឡើយ48ទីបង្កពុទ្ធវង្សទី1 3ដក77ទំព័រ47 48ធម្មតាផ្កាយព្រឹកជាចិញ្ចៀងរបស់លោកព្រមទាំងទេវលោករមែងមិនឃ្លាតចាក់ផ្លូវក្នុងរដូវភ្លៀងឬហេមន្តរដូវឡើយយ៉ាងណាអ្នកកុំឃ្លាតចាក់ផ្លូវនៃសច្ចៈទាំងឡាយក៏យ៉ាងនោះដែរលុះដល់នៅសច្ចៈបារមីហើយនឹងបានសម្រេចសម្ពោធិញ្ញាណមិនខានឡើយភ្នំថ្មអាចកម្រើកតាំងនៅសុបមិនរញ្ជួយដោយខ្យល់ដ៏ខ្លាំងក្លារមែងតាំងនៅក្នុងទីរបស់ខ្លួនដដែលយ៉ាងណាអ្នកចូលគុំកម្រើកក្នុងអធិដ្ឋានបារមីសពកាលក៏យ៉ាងនោះដែរលុះដល់នៅអធិដ្ឋានបារមីហើយនឹងបានសម្រេចសម្ពោធិញ្ញាណមិនខានឡើយ49ទីបង្កពុទ្ធវង្សទី1 3ដក77ទំព័រ49ធម្មតាទឹករមែងសពសាយត្រជាក់ស្មើចំពោះជនទាំងល្អទាំងអាក្រក់រមែងកំចាត់ឡើងនៅទលីនិងមន្ទិលយ៉ាងណាអ្នកចូលចម្រើនមេត្តាឲ្យស្មើចំពោះមិត្តនិងសត្រូវក៏យ៉ាងនោះដែរលុះបាននៅមេត្តាបារមីហើយនឹងបានសម្រេចសម្ពោធិញ្ញាណមិនខានឡើយធម្មតាផែនដីតែងប្រងើយកន្តើយចំពោះវត្ថុមិនស្អាតក្តីស្អាតក្តីដែលគេដាក់ចុះហើយតែងវាចាក់សេចក្តីក្រោធនិងសេចក្តីត្រេកអរចំពោះវត្ថុទាំងពីរនោះយ៉ាងណាអ្នកចូលធ្វើខ្លួនឲ្យដូចជាចិញ្ចៀងចំពោះសុខនិងទុក្ខសពកាលក៏យ៉ាងនោះដែរលុះដល់នៅឧបេក្ខាបារមីហើយនឹងបានសម្រេចសម្ពោធិញ្ញាណពុំខានព្រៃឫស្សីសូស័ព្ទសាសងសរសើរសងសាចង់ចូលចរចាចាប់ចិត្តចាំចងបបោះបីបាច់បើបានបៀតបងដណ្ដឹង10ដងដណ្ដាបដដាមលួចលាក់លបលេងលិចលងលោបលោតរហេតរហូតរហេមរហាមរសាប់រសល់រសេមរសាមដឹងដល់ឌៀមដាមដោះដៃដេញដោលបែកបាក់បាត់បងបបួលបែបនតាមតែតូចតន់តឹងតែងតែតោលចេះចូលចាប់ចុះចែងចាក់ចោលបំបែកបំបាក់ពោស្មោស្មាមស្មែស្នែស្នងស្និទ្ធស្នាលអ៊ីអ៊ំអុយអាលអល់ឯកអល់អាក់ថ្លើមថ្លៃថ្លាថ្លែងឆ្លោះធ្លយថ្នាំងថ្នាក់ប្រឹងប្រែងប្រើប្រាក់ប្រែប្រួលគូព្រេងរឿងរ៉ាវរៀបរាប់ចប់ឥតខ្លឹមសាររឿងរ៉ាវស្នេហាវិលវល់វង្វេងបើរស់អត់សិលគ្មានធោទុកជ្រេងទោះអាយុវែងតែវេលា48វ័យវឌ្ឍនាការប្រាំងទល់វសាឈឺពុំសូវជា
បើស្អែកមិនស្លាប់យើងបានជួបគ្នាស្ដាប់ធម៌សន្តានាចម្រើនបារមីចូល49ជួនជួបគុណគាត់បន់ធំជាទ្របជូនខួបឆ្នាំថ្មីនៅវត្តវេលវ័នហៅព្រៃឫស្សីឆ្លងព្រះចេតិយឆ្លងខ្លងទ្វារផ្លូវខ្ញុំកើតមិនតន់វេលវ័នស្រុកព្រះតែបានប្រទះវេលវ័នឥឡូវចំថ្ងៃកំណើតហើយចែកសិភៅអានឲ្យចប់ទៅហើយទុកឲ្យគង់ព្រោះកាយចេះចាំទោះច្រើនឬតិចអាចភ្លៀងផ្លត់ភ្លេចคลายទៅជាល្ងងបើមានគម្ពីរទុកជួយទ្រទ្រង់បើព្រៃក៏គង់នៅមានទីអាងសំណល់សំណៅសំណេរសំណប់ពេលខ្លះមានផប់คลายជាសំណាងអ្នកប្រាជ្ញមានក្បួនទុកជាទីអាងរក្សាផោះតាងទុកមិនឲ្យបាត់ដោយស្ដេចមានតបទុកជាកម្លាំងពេលមានចៅខ្មាំងតបចេញកំចាត់បណ្ឌិតមានបុណ្យទុកជាសម្បត្តិអប់រំវឹកហាត់សតិបញ្ញារីឯធម្មជាតិលើភពផែនដីភ្លឺដោយរស្មីនៃដួងសូរិយាសូមឲ្យសត្វសត្វមានចិត្តភ្លឺថ្លាដោយមានបញ្ញាជាដួងរស្មីខ្យល់ជំនោរធ្លាក់ត្រជាក់សពសាយត្រជាក់ផ្លូវកាយនៃជនប្រុសស្រីសូមឲ្យសពសត្វត្រជាក់ហរតីដោយទឹកមុននៃទឹកចិត្តមេត្តាសូមកុំចាញ់បោករឿងសង្សារវដ្តសូមកុំភ្លៀងផ្លត់ផុងភក់តណ្ហាសូមផ្លោះរំលងឆ្លងភពអន្តរការផុតវដ្តសង្សារដល់ត្រូវនិព្វានដោយឧបាសកគុយសុធនសូមអនុមោទនាអានត្រៃរតនៈក្រុងពារាណសីទឹកដីពោធិសត្វក្នុងសង្សារវដ្តបំពេញបារមីព្រះបាទព្រហ្មទត្តគ្រងដែនកាសីព្រះពោធិសត្វថ្លៃប៊ូជាតបោះអិសិបតនៈប្រៃមកទាយាឋានព្រះភគវាគ្រប់អង្គទាំងអស់សំដែងធម្មចក្រប្រោះពួកតបោះអរិយមគ្គខ្ពងខ្ពស់បឋមទេសនាអសាលហៈពណមីថ្ងៃកំណើតធម៌ទេសនាបវរមជ្ឈមាយាត្រាថ្ងៃខួបកំណើតព្រះធម៌ទេសនាបរិស័ទជ្រះថ្លាថ្វាយផ្កាចេតិយអសាលហៈពណមីថ្ងៃកំណើតសង្ឃសារណៈពេញអង្គសង្ឃគម្រប់3ឋានត្រៃរតនៈក្នុងដែនកាសីអសាលហៈពណមីអសាលហៈបូជាចេតិយប្រយោគខ្ពស់ព្រោះសសរយោបានស្ដាប់ធម៌តលំដាប់គ្នាអេហិភិក្ខុដោយព្រះភគវាព្រះយោបានជាសង្ឃព្រះអរហន្ត34អង្គសម្លាញ់ព្រះយោមកបួសទាំងអស់ប្រិមិត្តទេយវ័នឋានត្រៃរតនៈឋានព្រះភគវ័នត្រាស់ប្រាប់អរហន្តចេញផ្សាយសាសនាខ្ញុំថ្វាយបង្គំឋានត្រៃរតនៈដោយចិត្តស្មោះស្ម័គ្រនឹកព្រះសាស្តានឹកព្រះអរហន្តនឹកធម៌ទេសនាខ្ញុំសូមប្រាថ្នាផុតកាមលោកីដោយបុត្រសវង្ស